នេះថាជាហើយរត់ក្តាមកាយជើងវាតាមជើងវាកាយច្រើនអូខេតាតាជ្រៅណាស់មានអីផងអត់ចេញបាត់ដែរពីមួយទៀតចេញអស់ទៅតាមទឹកអស់
នេះនៅឆ្នេរព្រែកត្រែងនៅខាងសៅវាដូចតាឆ្នេរអូសុភាឡើយដែរប៉ុន្តែមកនេះមានប្រយោគជីកទៅនោះមានកញ្ចក់គេកញ្ចក់វាមានកញ្ចក់ច្រើនហើយមានឆ្នេរខ្សាច់ធំធំជាងនៅឆ្នេរអូសុភាឆ្នេរអូសុភាអរគុណ